កម្មភាពដកដលងហើយជាមួយនឹងបាទដកហងជូនហងកាប់ហងច្រាំហងផុតពីរដូវបុណ្យភ្ជុំមកដល់ពេលឲ្យជុំបិណ្ឌឥឡូវចាប់ដាំដកដលងហ្នឹងហើយអេចូលឡាយចូលឡាយចូលឡាយនេះស្រាសអត់ឆ្នាំមិនក៏ដែរអេអត់ព្រឺមិនមើលបាត់ព្រឺអាអឺនៅពេលលាណាអ្នកថតឲ្យមកទូសិនបាទនេះបាទកងឡានហើយក៏មកកាប់ដលងហើយ
បាទគេសុំមកអើយសុំសិនព្រែតព្រែតទៅឡើងទៅជុំបនអត់ទាន់មាននៅនេះប្រាច់ទេបងនេះអាណត្តិនេះព្រែតទឹមចេញមកជុំមួយបាត់ចាញ់ទឹមចេញពីស្រុកអស់ស្រុកមកទទួលម្ហូបអាហារទាន់គេមកទាន់ដល់ឡងអាដល់ឡងកម្មភាពនេះកាប់ចេះបាទឡងគេកាប់ចេះមើលខាងគាត់កាប់ទៅ3ទៅ4ហើយកាមេរ៉ាមានអីនេះកាប់នេះបាទចាស់កាប់ហើយបាទមើលច្រើនមើលតែគាត់វាឡើងអត់បន្តិចតែបើមិនអត់ដោវាអត់លួយទៅហើយមិនព្រះលួយតែលិចអត់លួយឡងទៅឡោកអត់លីឡោកអានេះទៅឡោកឡោកឡោកដាក់ស្អីលីលីឡោកអងឡោកនេះចឹងបានគ្រាប់គេនេះបាទព្រោះតណៅបាទបើមុននឹងបានលីនឹងដាក់អស់ពីកំប៉ុងໄວ້ហើយបានថាបានកើតបើអត់ចឹងអត់កើតទេលីមើលប្រែតបានគ្រាប់គេលីលីបាទទៅលើកាប់មកប្រើសិនតិចទៀតនឹងដកទៀតហ្នឹងបាទទៅបានតោះមានអ្នកកាប់ដាក់មកបាទនេះសកម្មភាពគាត់កំពុងរៀបចំមកគេលើកលងដាក់ដើម្បីទូយកទៅចាក់នឹងឡាននេះបាទដល់នេះកាប់កាប់ហេកាប់ដាក់អាហ្នឹងទូក៏ឆេបខាងបាទរមមបានមកកឆេមកកឆេរមមបានលុយមកកឡូ100 200ហ្នឹងដៃឡើងកលិតកលាញ់អស់ហើយបងប្អូនមិនថាអ្នកចការនឹងស្រួលស្រួលអត់ស្រួលទេបងប្អូនរមមបានអូយតពងកូនកលិតដែរមិនសោះមកកឆេមកកឆេកាត់ព្រៃកាត់បលាកាត់ស្មៅកើបនេះនេះកម្មកើបបាទនឹងអត់ចេះហត់ទេដាក់អញ្ចឹងទៅកើមួយរៀងហត់ដូចដាក់បកកំប៉ុងមួយទៀតលឹកស៊ុយស៊ុយទៀតបានមើលកម្មភាពគាត់មកកើបគេមកលើកបបបនមកមកជប់ចង់មកកាឆេបងណាអាយ៉ាញ៉ាំអាចខ្សលឡាប់នេះបងនេះបាទបើមិនសល់បងមកថាគុំមិនថាអីក៏ឲ្យចង់ទៅបែកទឹកគេថាដៃគាត់ដៃល្អដៃមិនបានគាត់ដៃខុសមិនថានេះបាទគាត់ចាប់គាត់ចាប់ដើមទៀតហើយមើលគាត់ឆាគេលើកចេះបងប្អូនគេលើកចេះគេលើកចេះគេលើកចេះលើកចេះហើយគេធ្វើចេះបាទគេធ្វើចេះនេះបាទហើយបាទនេះគាត់មួយលីហ្នឹងអត់សូវប្រកែផឹកទេបើនឹងវាន់ដល់កបាលខោលហូបអរេចិត្តអស់បងប្អូនហើយយកម៉ោង10អីហ្នឹងដាច់ម
មកដកហ្នឹងតែមកប្រៃទៀតតែស្គីដែរស្គីដែរទេដែរស្គីដែរអស់ហើយសូមដែរអាចុងមិនសូមអាអាចុងដល់ពេលអត់សូមវាស្គីអត់លោកអេអូគេដឹងអាចុងអត់ទៅដល់ហើយដល់ហើយមើលអមិសីវ៉ាបាទកាប់យើងទៅមកទៅកាប់អត់ទៀតនេះទៀតហេតើបងមកទៅហ៎បងខំទៀតអានេះស្អីអត់ដល់វិញមកទៅហ៎នេះតែវាដំណើរគាត់ដើរយ៉ាងស្វាហាប់អមនិយាយវិញអាបាទលេថងមកដល់ទៅលេថងเดี๋ยวแบบนี้ซะเดี๋ยวโอเคเดี๋ยวจําเพียบไปบ้านเลยท้องอ่ะนะครับប្រែមើលប្រែកដោប្រែធំជាងអ្នកជំនឹះណាមើលកដោហ្មងឡើយឡើយទៅបាទ